ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីជួបជាមួយខ្ញុំយូចេះវីដេអូនេះដែរគឺខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបង្កើតទៅលើ website សម្រាប់ hosting ទៅលើ game ដែលអាហ្នឹង Discord យើងមានមុខងារនឹងដែរតែ server ខ្លះអត់ទាន់មានទេអញ្ចឹងខ្ញុំ recommend ឲ្យអ្នកមកធ្វើ website នេះមួយទៅតខ្លួនស្រួលក្នុងការលេង game ជាក្រុមហើយឬក៏ hosting ទៅលើ bot ចម្រៀង bot អីអញ្ចឹងដំបូងគឺអ្នកនេះត្រូវការទិញ VPS មួយដែល VPS នេះគឺយើងមាន website ពីរដែល recommend គឺ database map ហើយនិង hostinger អញ្ចឹង database map អ្នកនេះចុចទៅលើអានេះមកហើយចុច VPS មកយើងនឹងឃើញពីរគឺ Windows ហើយនិង Linux អញ្ចឹងខ្ញុំ recommend ឲ្យប្រើ Linux ទៅ Linux វាតម្លៃធូរថ្លៃជាងហើយវាស្រួលប្រើជាង VPS Windows ហើយមួយទៀតគឺ hostinger នេះក៏វាមាន Linux ហើយដែរ Windows ដែរតែអ្នកវាមើលទៅតម្លៃមួយណាសមថ្លៃសមរម្យយើងទិញមួយនឹងប្រើទៅទាំងពីរនេះអញ្ចឹងនៅពេលដែលយើងបាន VPS ហើយគឺយើងទិញទៅយើងបាន IP មួយដល់ពីបាន IP ហ្នឹងហើយអ្នកគ្នាត្រូវការចូលទៅកាន់ CMD យើង search ទៅ CMD ក្នុងកុំព្យូទ័រយើងមកហើយយើង access តាម ASX ទៅកាន់ VPS មួយហ្នឹងអញ្ចឹងខ្ញុំកាន់ ASX root root នេះជា user របស់ខ្ញុំអញ្ចឹងខ្ញុំប្រើបើសិនអ្នកគ្នាទិញ VPS នេះគេមាន user ដាក់ដែរអញ្ចឹងខ្ញុំដាក់ user ខ្ញុំហើយនឹង IP ចឹងដល់ពេលដែលខ្ញុំ access គេនឹងសួរខ្ញុំថាទៅលើ access connect ហ្នឹងទេខ្ញុំថា yes បន្ទាប់មកពី yes គឺតម្រូវឲ្យយើងត្រូវការ password ដែលយើង set up នៅ VPS យើងហ្នឹងចឹងខ្ញុំដាក់ password មកតពីដាក់ password ហើយអ្នកនរគ្នានឹង load ចូលមក scan VPS យើងដូចចឹង VPS ខ្ញុំឈ្មោះរៀងញ៉ៃតិចចឹងបន្ទាប់មកអ្នកនរគ្នា set up ទៅលើ website hosting នេះដែលជា open source ចឹងអ្នកនរគ្នា search ថាឈ្មោះវាមកយើងនឹងឃើញ website មួយហ្នឹងហើយចូលមកហើយចុចពាក្យ let's start តបមកយើងឃើញពាក្យ get start មួយចំនួនអញ្ចឹងកន្លែងនេះគឺជា recommend ទៅលើការ pick ទៅលើ OS system ដែលមាន Ubuntu នេះ Rocky Linux នេះហើយឬក៏ Debian អញ្ចឹងខ្ញុំប្រើទៅលើ Ubuntu ដោយសារខ្ញុំប្រើច្រើនខ្ញុំ convenient មួយវាអញ្ចឹងប្រើ Ubuntu ទៅតបមកយើងតម្រូវឲ្យ install ទៅលើ dependency មួយចំនួនអញ្ចឹងមុននឹង install យើងត្រូវការ update ទៅលើ VPS យើងសិនឲ្យវាទៅជា last version ខ្ញុំ update ទៅលើ package ដែលនៅក្នុង VPS យើងហ្នឹងឲ្យវា update ចុងក្រោយសិនមកយ៉ាងបន្ទាប់ពី update ហើយយើង install ទៅលើនេះប៉ុណ្នេះមួយមកចឹងវា install ឲ្យ download ចោលទៅយ៉ាងបន្ទាប់មកយើងអានេះយើងមិនបាច់ install ក៏បានដែរអត់អីសំខាន់ទេយើងត្រូវ update មួយតង់ទៀតដើម្បីនេះ update repository នេះ update មកតមកយើងត្រូវ install កន្លែងនេះគឺជាចំណុចសំខាន់ដែលយើងត្រូវ install ព្រោះយើងត្រូវការទៅលើ PHP version 8.3ដោយសារតែយើងប្រើ Ubuntu 24អញ្ចឹងវា support អញ្ចឹងនេះមួយចំនួនទៀត package អញ្ចឹងខ្ញុំ install ចោលសិនinstall VPS អញ្ចឹងបន្ទាប់ពី install dependency មួយចំនួន complete អ្នកនាង search ទៅកាន់ចូលទៅកាន់ GitHub search GitHub មកតមកយើងចូលដល់ search នេះយើង search ថា Panther Pro ឃើញមកតមកយើងនឹងឃើញនេះrepo មួយនេះអ្នកនេះចូលកាន់ repo ហ្នឹងមកហើយបើសិនអ្នកនាងនេះឲ្យ star គាត់មួយទៅឬក៏ force ទុកជា repo របស់យើងទៅស្រួលរងឲ្យក្រោយអញ្ចឹងខ្ញុំឲ្យ star គាត់ហើយអញ្ចឹងអ្នកនេះ scroll មកក្រោមតម្លៃ readme នេះយើងនឹងឃើញ script មួយនេះអញ្ចឹងនៅដល់ script នេះយើង copy មកហើយយើង paste ចូលមកយ៉ាងដល់ពេល paste ចូលវានឹងសួរថា what would you like to do ហើយអញ្ចឹងយើងចង់ install ទៅលើមួយណាវាមាន panel ហើយនឹង wing
ចឹងខ្ញុំ install ទាំងពីរគឺខ្ញុំរើស option ទី2ហ្នឹងនេះដាក់វា default panel ទៅលើ database តបមកគឺឲ្យយើងរើស time zone ដើម្បីចែកទៅលើ time zone របស់ panel របស់យើងចឹងខ្ញុំយកទៅលើ Asian Singapore តបមកឡើយនេះគឺយើងតម្រូវឲ្យផុត Gmail email sorry email តបមកឡើយនេះគឺ username ទៅលើ admin account នៅក្នុង panel hosting យើងដាក់ឈ្មោះ Pichi នេះ first name last name ច្រឡំសេ last name តបមក password តបមកនេះគឺជាកន្លែងដែលយើងត្រូវការ set up domain ដើម្បី access ទៅកាន់ website ឧទាហរណ៍អ្នកនរគ្នាត្រូវការ domain មួយឧទាហរណ៍នេះរបស់ខ្ញុំអញ្ចឹងគឺខ្ញុំ access ទៅ domain នេះវាចូលទៅ website មួយនេះអញ្ចឹងអ្នកនរគ្នាត្រូវការ domain មួយអញ្ចឹង domain ខ្ញុំ recommend ទៅកាន់ website 2ទី1គឺ Namecheap ទី2 GoDaddy ពីរហ្នឹង website ពីរហ្នឹងគឺតម្លៃសមរម្យហើយ domain វាមានច្រើនអ្នកនរគ្នាអាចរើសបានចុច domain មកហើយនេះ search មកនេះដូចគ្នា search មកនេះយើង search មកហើយយើងអាចមើលតម្លៃយើងចង់ទិញ domain មួយណាអញ្ចឹងបន្ទាប់ពីទិញ domain ហើយអ្នកនរគ្នានឹង set ទៅលើconnect វាជាមួយនឹង Cloudflare អញ្ចឹងដោយសារតែខ្ញុំមាន domain ហើយខ្ញុំ connect ជាមួយ Cloudflare ហើយដើម្បី set up ទៅលើ security មួយចំនួនទៅលើ domain យើងការពារ DDoS protection ហើយនឹងការពារអីផ្សេងៗយ៉ាងទៅតាមអ្វីដែលយើង set អញ្ចឹងនៅពេលដែលយើងបាន VPS ហើយអញ្ចឹងឡើយនេះយើងត្រូវការ add ទៅលើ DNS ដើម្បី connect ជាមួយ panel ដោយសារយើងមាន IP អញ្ចឹងខ្ញុំសុំការ add ទី1ខ្ញុំដាក់ឈ្មោះថាវាជា panel ចុះហើយខ្ញុំយក IP ចេះអញ្ចឹងខ្ញុំចុច add មួយខ្ញុំបន្ទាប់ពី add ហើយអ្នកនរចូលទៅកាន់កន្លែងVPS យើងហ្នឹងអ្នកនរសេកន្លែងនេះចឹងសេថា panel .pitchy gang ច្រឡំ.xyz ដោយសារតែ domain ខ្ញុំឈ្មោះ pitchy gang xyz ចឹងយើង add មកហើយឥឡូវនេះយើងដាក់ firewall yes ចឹងឥឡូវនេះអត់មានអីទេអ្នកនរគ្នាយើងចុចតែ yes មកនិយាយទៅគ្រាន់តែវា install ហើយវាសួរយើងមួយចំណុចអញ្ចឹងអានេះយកវា install ហើយវាសួរ script អីចឹងហើយ would like install another service អញ្ចឹងមកយើង yes ទៅតទៅ yes ហើយវានឹង show នេះគឺ information ដែលយើង set up មុនហ្នឹងតមកយើង install ចឹងឥឡូវនេះទុកវា install ចោលទៅធំតិចចុះស្រួលមើលណាមើលទូចបានហើយមើលធំពេក not good យ៉ាម្លងពេលដែលអ្នកនរគ្នាមើលវីដេអូនេះហើយចាំ install យូរពេកអ្នកនរគ្នាអាចទៅ check out ទៅលើ YouTube ខ្ញុំម្នាក់មួយហើយជួយ subscribe channel អ្នកមួយមកខ្ញុំ YouTube សិតធម៌អប់រំចិត្តហ្នឹងណាយ៉ាជុំភ្លេចជួយ subscribe វីដេអូ YouTube channel នេះម្នាក់មួយហើយអាច check out វីដេអូមួយចំនួនដែលយើងបានធ្វើចឹងមកយើង break មកវិញមកហើយយើង store រៀងយូរតិចអ្នកនរទុកចោលចឹងទៅដូចជាចិត្តហើយនេះ canal sin no again reading package list បន្តិចនេះបិទចោលយើងមិនប្រើ install ហើយតើនេះអញ្ចឹងនេះ install composer dependency complete អញ្ចឹងឥឡូវនេះយើងនឹងសួរថាយើង enable sending anonymous អីចឹងមកថា yes រហូតមកហ្នឹងពេលដែលយើងអ្នកវានឹង install ហើយ complete ដូចជា cron job មួយចំនួនហើយនេះគឺយើង install ទៅលើ domain ទៅលើ LLC wait encrypt y មក yes អញ្ចឹងឥឡូវនេះគឺយើង install ទៅលើ certificate ទៅលើ website របស់យើងអញ្ចឹងពេល install ហ្នឹងចំក្រុមឆែកច្រឡំ copy បាទអញ្ចឹងឲ្យវា install ទៅឥឡូវនេះវា complete ហើយ
តមកយើងមួយទៀតមកវាដូចជា complete ហើយយើងចង់ដឹងនេះអញ្ចឹង finally panel យើងវា complete ហើយអញ្ចឹងអ្នកអាច search ទៅលើ panel យើងបានអញ្ចឹងនេះវានឹង leave ចេញមកទៅលើ panel របស់យើងអញ្ចឹងឥឡូវនេះយើងត្រូវការ login account ដែលយើង set up មុនហ្នឹងគឺ admin account ហ្នឹងអញ្ចឹងយើងមាន verify តិច bicycle one more អញ្ចឹងនេះខ្ញុំ login ចូល panel យើងមកslow តិចអញ្ចឹងពេល login មកវានឹងចេញជាទម្រង់ panel បែបនេះអញ្ចឹងអ្នកនាងចូលទៅកាន់ setting តបមកអ្នកនាងអាចដូរឈ្មោះបានដូចថាខ្ញុំថាខ្ញុំតង់មួយ Peachy អញ្ចឹងដូរឈ្មោះ Peachy មកហើយខ្ញុំ save មកអញ្ចឹងវានឹង update ទៅជា Peachy អញ្ចឹងប៉ុណ្ណឹងអត់ទាន់រួចរាល់តែនេះគាត់ជា panel ទៅលើ UI ទេអញ្ចឹងដើម្បីបាន server game អីហ្នឹងយើងត្រូវ install Node ហ្នឹងដែលហៅថាយើងហៅ Wing ហ្នឹងដែលយើង install មុនហ្នឹងជា option ទី2ហ្នឹងឥឡូវយើងមុនបាន set node យើងត្រូវ set location មួយសិនអញ្ចឹង location នេះដាក់ថានៅ New York បន្ទាប់មកខ្ញុំយក node អញ្ចឹងយើង set up node មកអញ្ចឹងឥឡូវនេះខ្ញុំជ្រើសយក node ក្នុងហ្នឹងគេហៅ node តែអ្នកដាក់ឈ្មោះអីក៏បានដែរនឹងជាអ្វីដែលយើងរើសតែនេះជាទូទៅគេហៅវាជាប្រភេទ node អញ្ចឹងនេះខ្ញុំយកនេះហើយយើងជ្រើសយកឥឡូវនេះដាក់ថា node XYZ អញ្ចឹងដល់ពេលដែលយើង set up នេះយើងត្រូវការទៅ set up ក្នុង Cloudflare របស់យើងដែរយើងដាក់ថា add in ទៅមកយក node តោះមកយើងយក IP របស់យើងហ្នឹងមក add ចូលមកទៀត yes តោះមកយើង save យើងត្រូវការតម្រូវ add នេះ add node នេះដើម្បី install ទៅវាស្គាល់គ្នា connect ទៅលើ panel របស់យើងអញ្ចឹងឥឡូវនេះយើងត្រូវការ memory ប្រហែលទៅលើ website យើងដាក់ប៉ុណ្នេះមកដល់នេះspec ដាក់ប៉ុណ្នេះទៅមិនយក create ចឹងដល់ពេលដែល create វានឹងចេញជាទម្រង់បែបនេះវាអត់ទាន់ complete ទេបច្ចុប្បន្នគឺ node យើងអត់ទាន់ connect ជាមួយនឹង panel យើងទេអញ្ចឹងយើងចូលទៅកាន់CMD យើងមកហ្នឹងនេះយើងត្រូវការធ្វើ config មួយចំនួនអញ្ចឹងយើង install ហើយយើងចុច yes មកចុះនេះយើងយកដែរទៅតាម host តមួយ MySQL access internal yes អញ្ចឹងនេះបតៃនេះវានឹងសួរយើងទៅលើ panel ដែលយើង set up ហ្នឹងអញ្ចឹងនេះកន្លែងនេះយើងយក copy ឈ្មោះលើរបស់យើងមកដល់យើង pass ចូលមកយើងអាចសរសេរក៏បានដែរតែខ្ញុំ copy ទៅហើយតនេះគឺជា local DB របស់យើង yes នេះដាក់ចោល password អញ្ចឹងយើងត្រូវការ encrypt yes តមកយើងត្រូវការ node នេះគឺអ្វីដែលយើង set up ក្នុង Cloudflare មុនហ្នឹងគឺ node ដដែលហើយនឹងឈ្មោះ domain របស់យើងមកអញ្ចឹងឈប់ខ្ញុំចូល set node .pggang.xyz yes set អញ្ចឹងឥឡូវនេះយើងត្រូវការ install មកតង់ទៀតដូចមុនហ្នឹងអញ្ចឹងឥឡូវនេះយើងត្រូវការinstall ទៅលើ certificate របស់វាយើង save បែប Gmail យើងមកយ៉ាតែនេះត្រូវការ process យ៉ាវានឹង auto install យើងទៀតដូចមុនហ្នឹងអញ្ចឹងជាទូទៅអា website នេះវានឹង auto ចេញជា server PG គេហៅថា Edge ក្នុងនេះគឺវាមានពាក្យ NAS នេះមួយ NAS ហ្នឹងយើងត្រូវការ install ទៅលើអា Edge វាហ្នឹងគេហៅថា Edge យ៉ាងនេះអាច search ថា Pendo C នេះមក Edge មកអញ្ចឹងវានឹងឃើញ domain មួយនេះ domain នេះក៏បាននេះក៏បានអញ្ចឹងអ្នកចុច domain នេះមកអញ្ចឹងនៅក្នុង Edge នេះវាមានច្រើនដូចជាចង់បង្កើត bot ក៏បាន database ស្អីជាច្រើនក្នុងហ្នឹងតែនេះដោយសារតែយើង install មកវាមាន Minecraft មាន server game ក្នុងស្រាប់ហើយអញ្ចឹងបើយើងចង់ install យើងត្រូវការ node មួយដែរ node ហើយអញ្ចឹង node យើង complete អញ្ចឹងបន្ទាប់ពី complete អ្នកគ្នាត្រូវការ set up configuration នៅលើ panel របស់យើង connect ជាមួយនឹង node ហ្នឹងអញ្ចឹងយើងត្រូវចុចកន្លែងនេះ auto deploy នេះចុច generate មកនិយាយជឿវានឹង set auto panel config ឲ្យយើង copy វាមកយើងមក pass ចូលកន្លែងនេះ
trong một chỗ này mình lột tha success configuration cho mỗi mình vì connect here complete thấy chẳng những trích mà cái này giờ bây giờ cứ việc toàn success mà rồi phải rồi vì tầm rồi này nên từ restart win win nắng chẳng là việc start dương cho từ ChatGPT các bạn dương C comment các bạn này comment biết được chỉ system số đuôi cho tới đây nhưng mà trăm tế dương lại search với ChatGPT rồi có start AI nào mua đó dương xua bía AI có slow tiết nè chẳng là sao mà nó nhưng sao how to restart win này chẳng máu vì đồng nghiệp dương tha là việc restart mất chẳng từ bốn này dương mơ set thơ máu chẳng set thơ dù là toàn start tế là start từ giờ tao restart trong nhung restart một sẵn khó để tao mình check set thơ một đầu tiếp giờ chẳng restart hết viên đào này cứ viên dân active ấy chẳng những chỗ mà căn phần này dân mới cho lại node mình mới được cứ bị complete setup chẳng đi để mình dân version đọc mua chỉnh mà đọc phí chỉnh muối complete rồi nói giờ mà top mới cứ dân ai bạc cá ở server game ba này chẳng ưu thoa nhung trong bạc cá server game nhung châu ta căn ở node sẵn chỗ node thấy nhưng chỗ mà căn là lại allocate ní đầm bây giờ bạc cá trên server muối chẳng là sao ní chị ai nhung bạc cá cho đồng chạy cho lắm dạ tất cả IP IP private IP là bây giờ set chỗ trong nàyយើងដាក់domainរបស់យើងមកmìnhដាក់ឈ្មោះថា panel pg.bicep ចឹងឥឡូវយើងរើស port មកចង់ទៅលើ server game ដាក់ port ប៉ុណ្ណាជាទូទៅ Minecraft យើងដាក់ port 25 565ដែលចឹងពេលបង្កើតហើយនេះយើងនឹងចេញជា server តម្រង់បែបនេះមួយទៅយើងចូល server យើងចូល create server បើថាយើងបង្កើតជា Minecraft តើមកយើងរើសជា owner server ហ្នឹងយើងរើសឈ្មោះយើងមកឬរងឲ្យមាន server ដែល user ផ្សេងយើងអាចបង្កើតឲ្យគាត់បានចឹងមកចឹងនេះទៅតាម base អត់ត្រូវការទេចឹង CPU នេះយើងដាក់0មានថាយើង unlimited យើងប្រើដោយសេរីវា unlimited ថែម unlimited thôi ខ្ញុំដាក់100ចូលនៅនេះដាក់ថាប៉ុណ្នេះចុះខ្សែកុដ96អានេះខ្សែកុដ96ដាក់នឹងដាក់ម៉ានេះដាក់0ណាដាក់លើ unlimited ទៅserver ខ្លួនឯងចឹងឡើយនេះយើងអាចបង្កើតជាប្រភេទMinecraft ហើយ version 21 Java ឬ Pepper ឬក៏យើងអាចរើសមុខនេះផ្សេងតែខ្ញុំប្រើ Pepper ចឹងឡើយនេះគឺជាឡើយ Minecraft version យើងចង់ version ណា 1.21.11 ហើយ download pack មកយើងចុច create យើងបន្ទាប់ពី create វានឹងចេញជា server មួយយើងចុចចូលមកយ៉ាងឥឡូវនេះវាចេញទម្រង់ install ទៅលើ Minecraft server យើងហើយខ្ញុំមាន T launcher ខ្ញុំអត់សាកមើលសិនយ៉ានេះ T launcher ខ្ញុំ install game មួយមកដើម្បី connect តេស្តមើលថាវា access បានអត់គាត់ថា access បានដោយសារតែខ្ញុំប្រើ T launcher ជា Minecraft Crack អញ្ចឹងប្រហែលជា access អត់បានទេហើយខ្ញុំអត់សូវយល់ពី Minecraft អត់ចេះលេង I don't know how to play this game install យ៉ាងចឹងនៅក្នុង Painter នេះwebsite panel មួយហ្នឹងវាមាន theme ជាច្រើន free ដែរចឹងនឹងអាចសរសេរយើងចង់បាន UI ស្អាតអីចឹងយើង install free មកនេះវាមាន website free ទិញមកបាន free ក៏បានតែខ្ញុំប្រើ free នេះខ្ញុំប្រើនេះtheme នេះ theme នេះគឺស្អាតដែរវាជាប្រភេទអ្នកដែលចូលចិត្ត dark mode ពេលអត់ install ហ្នឹងទៅវាចេញជា dark mode ហើយចឹងឡើយនេះ asset Minecraft មួយសិនមកដើម្បីបង្កើត server ចឹងអ្នកនរចេញមកដំបូងវាចេញទម្រង់ UI បែបនេះចឹងមកចង់បាន theme ផ្សេងយើងអាច down មកនេះវាចេញជាទម្រង់បែបនេះអាហ្នឹងវាមានរបៀបស្អាតយើងមើលតាមអ្វីដែលគាត់ណែនាំខាងក្រោមនេះមកវាទៅមួយ step ចឹងមកបន្តិចខ្ញុំ install សិនអានេះគាត់ថា complete ណា no existing raw data អត់ទាន់ complete ទេចឹងបើសិនកាលណាអ្នកនរចង់ថែមទៅលើ theme អីយើងចុចចូលcommand cmd យើងនេះយើងបិទអានេះមកអូគេអង្គបាត់
ចាំតិចខ្ញុំសុំ access ម្ដងទៀតទុកចោលយូរពេកដាច់ section មកទៅម្ដងទៀតមក access ម្ដងទៀត password និយាយចឹងដល់ឡើយនេះបើសិនករណីអ្នកចង់ទៅបាន theme មួយនេះ theme នេះជាប្រភេទ open source ទេចឹងអ្នកអាច install បានរបៀប install អ្នកចុចទៅតាមគាត់មួយមកនេះគឺយើងដំបូងយើងចូលទៅ access ទៅកាន់folder របស់យើងនិយាយពេល access ហើយអ្នកទៅការដំបូងយើងគឺ down វាសិនយើងបិទវាសិនមកបន្ទាប់ពីបិទហើយយើង install តាមគាត់ណែនាំមកឈប់មួយនេះគឺជា download theme យើងទៅ download ចុច download នេះមកនិយាយចឹងឲ្យវានឹង install ទៅលើ theme ហ្នឹងបន្ទាប់មកយើង copy តាមគាត់ mistake ហ្នឹងមក copy ទៀតមក install generate optimize នេះមកនិយាយចឹងពេលដែលវា complete យើងទៅ step បន្ទាប់ទៀតមកឥឡូវនេះយើងត្រូវ clear cache config យើងមួយចំនួនទៅមកយកតាមហ្នឹង complete success តបមកយើង migrate ស្អីគេនេះ migrate របស់យើងមកវិញមកហើយនេះ set permission នេះអត់ដឹងថាបែបអីអត់ដឹង set ហើយតបមកយើង restart ទៅលើ server យើងមកអញ្ចឹងទម្រង់បច្ចុប្បន្នគឺវានេះដោយសារតែយើង down បាត់ហើយយើងបិទវាមុនហ្នឹងវាដាច់ហើយអញ្ចឹងយើង install restart វាមកដល់វា restart ហើយយើងបើក app មកវិញមកបើកវាឡើងវិញមកចាំបន្ទាប់មកយើង refresh មួយមកនិយាយចឹងវា refresh វានឹង update ទៅជា theme ដែលយើងបាន install មិនជា UI ទម្រង់បែបនេះ yes តាមអីនេះពណ៌ខ្មៅបែបនេះហើយ server Minecraft យើងក៏ install success ដែរអញ្ចឹងខ្ញុំចូលទៅកាន់server នេះខ្ញុំចូលទៅ server property អញ្ចឹងនៅក្នុង server property នេះយើងដើម្បីឲ្យយើងលេង crack បានជាមួយនឹង online scene បានយើងចូលទៅកាន់ wait that config នេះgame online mode នេះយើងដាក់វា for មកដាក់ for មកយើង save ហើយយើង restart the game យើង start game តាមមកតមកយើងយក IP នេះទៅ access តេស្តថាវា work ឬអត់អានេះយើងចូល multiplayer add server IP testing save ចឹងទុកឲ្យវា install ចោលទៅចាំពេល install ខ្ញុំយើង refresh ម្ដងទៀតនិយាយចឹងខ្ញុំដើម្បី install ចឹងនេះគឺជា theme មួយចឹងបើសិនអ្នកចង់បាន theme ជាទម្រង់បែបនេះអាច join មក Discord server ចឹងអាច join Discord server មកហើយអាច mention មកកាន់ខ្ញុំបាននេះជា profile ខ្ញុំ mention មកខ្ញុំនឹង send link សម្រាប់ install ទៅលើ theme មួយនេះដែលយើងអាច set up ជារូបបាននេះហើយខ្ញុំនឹងចាំធ្វើវីដេអូក្រោយប្រាប់អ្នកនរគ្នាបន្តទៀតអញ្ចឹង part 1 យើងមានប៉ុណ្្នឹងសិនសង្ឃឹមថាអ្នកនរគ្នាធ្វើទៅដើរហើយចេញជាទម្រង់បែបនេះដូចខ្ញុំធ្វើ theme អត្តបងក៏បានដែរមិនដល់ theme ថ្មីនេះទេសិនស្រាប់ធំបងមកដាក់ run server ឲ្យដើរសិនមកតែបន្ទាប់មកទៀតយើង install ទៅលើ Edge មួយចំនួនទៀតដូចជា Node ឬក៏ Laravel ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេកុំភ្លេចជួយcomment នៅខាងក្រោមបើសិនក៏មានបញ្ហាហើយកុំភ្លេចជួយ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីយើងបានទៅមុខទៀតអរគុណជម្រាបលាបាយបាយតែ